ជាដំបូងសូមគ្រប់ជំរាបសួរដល់លោកគ្រូម៉ោងសរឿននិងមិត្តរួមថ្នាក់អស់គ្នាខ្ញុំបាទឈ្មោះខែនសាលារៀនថ្នាក់ទី 12B នៃវិទ្យាល័យបុរនីហ៊ុនសែនអង្គតុងខ្ញុំនឹងមកសង្ខេបរឿងរាមកេរ្តិ៍ខ្សែទី 79 ដោយខ្សែនេះចាប់ដើមតពីខ្សែមុនមកនៅពេលដែលព្រះរាមបានជួបនឹងនាងសីតាម្ដងទៀតនាងសីតាបានប្រើពាក្យសម្ដីបញ្ឈឺដល់ព្រះរាមនាងសីតាបាននិយាយថាកាលពីមុនព្រះរាមដឹងថានាងមានចិត្តស្មោះស្ម័គ្រជាមួយព្រះអង្គហើយតាមរយៈហនុមានដែលបានទៅស៊ើបការនិងតាមរយៈនាងដែលបានដើរលុយលើភ្លើងប៉ុន្តែព្រះរាមនៅតែចោទសម្លាប់នាងទៀតព្រះរាមបានសុំឲ្យនាងសីតាយកប្រខាន់កាត់ករបស់ខ្លួនបើនាងមិនអាណិតត្រង់ទេនាងសីតាបានប្រៀបប្រដូចពាក្យសម្ដីព្រះរាមតនឹងមហូបតែឆ្ងាញ់ប៉ុន្តែពិសាទៅធ្វើឲ្យឈឺពោះព្រះរាមដោយដឹងថាមិនអាចសុំអង្វរនាងសីតាបានទ្រង់ក៏បានរកមធ្យោបាយផ្សេងសុំយកបុត្រទាំងពីរទៅព្រះនគរជាមួយនឹងខ្លួនព្រោះគិតថានាងសីតាប្រកាសជាតតាមិនខានប៉ុន្តែនាងសីតាមិនព្រមហើយនាងសីតាក៏បានប្រើពាក្យសម្ដីបញ្ឈឺដល់ព្រះរាមថែមទៀតគ្រានោះព្រះរាមក៏បានត្រហោយំចង់សម្លាប់ខ្លួននាងសីតាដែលខ្លាចប្តីស្លាប់ក៏ព្រមឲ្យបុត្រទាំងពីរទៅជាមួយព្រះរាមក៏បាននាំបុត្រទាំងពីរទៅជួបនឹងព្រះអនុជរបស់ខ្លួននិងហនុមានព្រមទាំងសេនាដែលបានចាំនៅក្រៅអាស្រមព្រះរាមក៏បាននាំរាមលក្ខណ៍និងជប់លក្ខណ៍ទៅក្នុងព្រះនគរធ្លុះមកដល់ព្រះនគរហើយព្រះរាមក៏បាននាំបុត្រទាំងពីរទៅជួបនឹងព្រះបិតារបស់ខ្លួនជីដូននិងចៅបានស្គាល់គ្នាហើយក៏បានសំណេះសំណាលគ្នាពីរឿងអតីតព្រះរាមក៏បានបញ្ជាឲ្យសុមន្តមន្ត្រីស្វែងរកក្មេងស្រីអាយុ10ឆ្នាំដែលមានរូបសម្រស់ស្រស់ស្អាតមកពីគ្រួសារខ្ពង់ខ្ពស់ដើម្បីមកធ្វើជាស្នំឲ្យបុត្ររបស់ខ្លួននិងបានរៀបចំពិធីជប់លៀងយ៉ាងអធិកអធមយុគមួយរាជបុត្រទាំងពីរក៏បានយំនឹករលឹកដល់ព្រះមេដារីឯព្រះរាមក៏ដូចគ្នាដែរក៏បានចូលមកលួងលោមបុត្រស្អែកឡើងព្រះរាមបានបញ្ជាឲ្យសេនាភីលៀងដង្ហែរាជបុត្រទាំងពីរទៅជួបនឹងនាងសីតាប៉ុន្តែមុននឹងទៅព្រះរាមក៏បានសុំអង្វរឲ្យរាមលក្ខណ៍ជប់លក្ខណ៍ជួយអង្វរដល់នាងសីតាឲ្យលើកលែងទោសតើខ្លួននឹងចូលមករស់នៅក្នុងរាជវាំងវិញមិនយូរប៉ុន្មានរាមលក្ខណ៍និងជប់លក្ខណ៍ក៏បានទៅដល់ជួបនឹងនាងសីតាវិញម្ដាយកូនពួកគេក៏បានយំនឹករលឹកគ្នាជាខ្លាំងរីឯពួកភីលៀងតែធ្លាប់បម្រើនាងសីតាក៏យំដូចគ្នានាងសីតាពោលថានេះគឺជាកម្មរបស់ខ្លួនជាចុងក្រោយខ្ញុំសូមអរគុណដល់លោកគ្រូម៉ោងសរឿននិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានចំណាយពេលស្ដាប់ការបកស្រាយរបស់ខ្ញុំតាំងពីដើមដល់ចប់បើសិនជាមានកំហុសខុសឆ្គងត្រណាសូមខន្តីនិងអភ័យទោស